បោះឆ្នោតឡើងវិញថ្ងៃណាគឺអ្នកណាអ្នកឈ្នះបងប្អូនណាឈ្នះសង្គ្រោះជាតិឈ្នះ ឈ្នះឈ្នះឈ្នះ Oh no! Oh no! ដូច្នេះក្នុងនាមគណបក្សសង្គ្រោះជាតិក្នុងនាមខ្ញុំផ្ទាល់កម្មសុខាសូមសន្យាជាមួយបងប្អូនជនរួមជាតិថាខ្ញុំបដិញ្ញាចិត្តទោះបីអស់ដល់ជីវិតក៏ដោយត្រូវបន្តមេដឹកនាំផ្ដាច់ការនៅកម្ពុជាឲ្យបានជាដាច់ខាត Go go! Go go! Go go! ឈ្នះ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 ទីឡានបសកជា គ្មានពេលណាល្អជាងពេលនេះទេបងប្អូនហើយយើងគ្មានឱកាសទៀតទេមានតែឱកាសនេះហើយដែលត្រូវបញ្ចប់អំណាចប្រជាការពុករលួយរំលោភបរទេសនៅកម្ពុជាឲ្យបាននៅពេលឆាប់ៗខាងមុខនេះ ទីឡានជីវរខ្មែរឈ្នះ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 ទីឡានបសកជា ដូច្នេះយើងប្រមូលកម្លាំងខ្មែរទាំងអស់មិនថាស៊ីវិលទេតាហ៊ានបលិសក៏ដោយសុទ្ធតែមានបេះដូងឈាមខ្មែរដូចគ្នាដើម្បីរួមគ្នាបញ្ចប់អំណាចប្រជាការបញ្ចប់ជនពុករលួយបញ្ចប់ជនបម្រើបរទេសក្នុងពេលឆាប់ៗនេះឲ្យបានជាដាច់ខាត ទីឡានជីវរខ្មែរ បងប្អូនបើដូរមិនបានឈប់ទេបងប្អូនថយមិនថយអត់ទេទៅមុខទៀតទៅមុខទៀតបងប្អូនដោយបាននៅដល់ទិសដៅរបស់យើងជ័យប្រជាប្រដ្ឋខ្មែរជ័យកម្លាំងមហាជនជ័យរបបសង្គ្រោះជាតិជ័យលទ្ធិប្រជាធិបតេយ្យអំណាចប្រជាការត្រូវតែបញ្ចប់ក្នុងពេលឆាប់ៗនេះបាទខ្ញុំសូមអរគុណបងប្អូនទាំងអស់ដែលបានពួនដង្ហែភ្នំពេញក្តីខេត្តក្តីប្រកបដោយសុវត្ថិភាពប្រកបទៅដោយជោគជ័យហើយសូមបងប្អូនទន្ទឹងដល់ពេលឆាប់ៗនេះដើម្បីយើងប្រារព្ធនៅពិធីជ័យជំនះរបស់គណបក្សសង្គ្រោះជាតិ។